អ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងរៀនអំពី market structure គឺរចនាសម្ព័ន្ធរបស់ទីផ្សារគឺក៏គ្រោងឆ្អឹងអញ្ចឹងអញ្ចឹងនៅក្នុងនេះខ្ញុំយកមកតែ3ចំណុចធំៗទេដែលត្រូវរៀនអញ្ចឹងមាន BOS CHoCH និង MSS អញ្ចឹង BOS គឺ break of structure ហើយ CHoCH នេះគឺ change of character ហើយ MSS គឺ market structure system ចឹងឥឡូវយើងចូលដល់ទម្រង់របៀបមើលលំហូរទម្រង់ទីផ្សាររបស់យើងអញ្ចឹងពីដំបូងជាទូទៅទីផ្សារនឹងមានការឡើងចុះខ្លាំងអញ្ចឹងអានេះគឺលំហូរឡើងអញ្ចឹងអាទីផ្សារឡើងជា impulse ទៅជាង strong buy impulse អញ្ចឹងអាទីផ្សារចុះមកសិនហើយឡើងទៅម្ដងទៀតផ្ដាច់កម្ពូលចាស់កម្ពូលចាស់អញ្ចឹងអាត្រង់នេះយើងហៅវា break of structure ដាក់វាជា BOS អញ្ចឹងអាការចុះរបស់វាគឺអត់ចុះទាបជាង low ចាស់ទេក្នុងមេរៀនខ្ញុំអត់បញ្ចូល higher high, higher low, low high, lower low អីទេកុំឲ្យវល់អញ្ចឹងមកស្គាល់តែ3ចំណុចនេះសំខាន់អញ្ចឹងចុះមកវាធ្វើទាបជាងកម្ពូលចាស់អញ្ចឹងមានភាគរយបែកទៅលើខ្លាំងអញ្ចឹងវា break of structure ម្ដងទៀតអញ្ចឹងវាចុះមកអត់ធ្វើទាបជាង low ចាស់តែនេះវាធ្វើជាអត់ធ្វើ new high ទេទាបជាងមុនវាចាប់ផ្ដើមបដូរលំហូរអញ្ចឹងរបៀបមើលការបដូរលំហូរវាចុះវិញចឹងយើងមើលការដូរមកវាចឹងវាចុះមកបន្តិចហើយឡើងទៅវិញអានេះមិនមែនជាទីផ្សារជាក់ស្ដែងណាអានេះយើងគ្រាន់តែពន្យល់ពីទម្រង់នៃទីផ្សារទេចឹងវាឡើងទៅវិញអត់ធ្វើគួរទេហើយវាចុះមកផ្ដាច់អានេះយើងក៏ហៅអាចហៅវាជា BOS ដែរប៉ុន្តែវាទូចវានៅក្នុងអញ្ចឹងយើងហៅវាជា market strategy ឬក៏យើងអាចប្រើវានៅក្នុង time frame ទូចពេលវា break យើងហៅវា MSS បាន market strategy បានហើយតមកវា break ទៀតហើយចុះមកផ្ដាច់អញ្ចឹងហៅវាជា BOS structure ទៀតហើយអញ្ចឹងអា change of character នឹងវាមិនអញ្ចឹងខ្ញុំនឹងពន្យល់ change of character ហ្នឹងគឺវា break low របស់លំហូរឡើងអញ្ចឹងអានេះគឺពូលំហូរធម្មតាយើងប្រើ trend line ចឹងណាចឹងទៅចឹងលំហូរឡើងអញ្ចឹងវា break change of character វា break low នៃលំហូរឡើងចឹងបើសិនវា break ទេយើងមិនអាចហៅវាជា change of character ទេវាអត់ទាន់ break low របស់លំហូរឡើងទេមានន័យថា low ដែលខ្ពស់បំផុត low high អត់ break low ដែលខ្ពស់បំផុតរបស់លំហូរឡើងទេគឺវាមិនទាន់ហៅវាជា character ទេតែនេះ break ហើយយើងហៅវា change of character បានអញ្ចឹងគឺវា CHoCH នេះយើងហៅវា break លំហូរអញ្ចឹងចង់ដឹងថាវា confirm break លំហូរ100%មិនគឺវាអត់ធ្វើ new high ទេមានការឡើងរបស់វាអត់ធ្វើ new high ទេយល់មកអញ្ចឹងបើវាធ្វើ new high ទេវាឡើងទៅដើម្បី retest ដាច់មកវិញអញ្ចឹងវាបដូរលំហូរអញ្ចឹងបដូរអញ្ចឹងជាស្ដែងការឡើងរបស់វាអត់ឡើងតិចទេឡើងខ្លាំងអញ្ចឹងវានៅតែជាលំហូរអញ្ចឹងបើសិនជាវាឡើងតិចឡើងតិចចេះគឺវាបដូរលំហូរជោគជ័យ100%ហើយ ជំនឿថាវាបដូរលំហូរជោគជ័យ100%ចានេះឲ្យយល់ត្រង់ថា ឆ្មោចនឹងវាមិនបានចំទាមកខូចអស់។